ុះសេខ្សែភ្លើងឆេះផ្ទះអាជីវករលក់ជីនិងគ្រឿងយន្តកសិកម្មគិតជាទឹកប្រាក់អស់ជាង $200,000សហរដ្ឋអាមេរិកផ្ទះអាជីវករលក់ជីនិងគ្រឿងយន្តកសិកម្មមួយខ្នងស្ថិតនៅក្នុងភ្នំភូមិចាប់ភូមិភ្នំតូចត្បូងឃុំភ្នំតូចស្រុកមង្គលបរិយត្រូវអគ្គិភ័យឆាប់ឆេះកាលពីវេលាម៉ោង 10:30 នាទីយប់ថ្ងៃទី4ខែសីហាបដាឲ្យខូចខាតទ្រព្យសម្បត្តិស្ទើរទាំងស្រុងតែសំណាងមិនរាដាទៅដល់ផ្ទះអ្នកដតីក្រោយពីមានការអន្តរំក្រោយពីមានការអន្តរាគមជួយពន្លត់ពីរថយន្តពន្លត់អគ្គិភ័យរបស់ស្នងកាខេតលោកស៊ីឌីអធិការស្រុកមង្គលបរិយបានឲ្យដឹងថាផ្ទះដីឆេះខាងលើជាផ្ទះរបស់អាជីវករលក់ជីនិងគ្រឿងយន្តកសិកម្មទំហំ12ម៉ែត្រគុណនឹង14ម៉ែត្រមានម្ចាស់ឈ្មោះអឹមកុសលហៅលុញភេទប្រុសអាយុ34ឆ្នាំនិងប្រពន្ធឈ្មោះអង្គចាន់នៀតអាយុ26ឆ្នាំលោកថាបន្ទាប់ពីទទួលបានព័ត៌មានភ្លាមលោកបានដឹកនាំកម្លាំងរួមជាមួយនឹងពលរដ្ឋជួយពន្លត់និងបានការបញ្ជាពីលោកឧត្តមសេនីយ៍ត្រីអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យដែលឲ្យរថយន្តពន្លត់អគ្គិភ័យមកជួយទាន់ពេលវេលាគឺចំនួន2គ្រឿងធ្វើឲ្យអគ្គិភ័យឆេះតែផ្ទះមួយខ្នងមិនបន្តឆេះផ្ទះអ្នកជិតខាងលោកបន្តថាក្រោយពីការបាញ់ពន្លត់រហូតដល់ម៉ោង 11:42 នាទីយប់ទើបភ្លើងរលត់អស់តាមការសន្និដ្ឋានរបស់សមត្ថកិច្ចមូលហេតុដែលនាំឲ្យមានការឆេះនេះគឺបណ្ដាលមកពីទុស្សេខ្សែភ្លើងដែលបានធ្វើឲ្យខូចខាតគិតជាទឹកប្រាក់ប្រមាណជាង $200,000សហរដ្ឋអាមេរិក។